រំគំនូសូមសួស្តីបងប្អូនទាំងគ្នាអញ្ចឹងថ្ងៃនេះដែរខ្ញុំនឹងចែករំលែកបងប្អូនទាំងគ្នាអំពីច្បាប់លុយថ្មីទី2របស់លោកគ្រូ Robert Kiyosaki ជាមើលថាការពីវីដេអូមុនរបស់ខ្ញុំហ្នឹងគឺខ្ញុំបានបង្ហាញនិងចែករំលែកបងប្អូនទាំងគ្នាអំពីច្បាប់លុយថ្មីរបស់លោកគ្រូ Robert Kiyosaki ហ្នឹងច្បាប់លុយទី1ហ្នឹងលោកគ្រូមានប្រសាសន៍ថាលុយគឺជាចំណេះដឹងអញ្ចឹងនេះដែរគឺជាច្បាប់លុយថ្មីទី2របស់លោកគ្រូ Robert Kiyosaki ក៏បានមានប្រសាសន៍ថារៀនពីរបៀបប្រើប្រាស់បំណុលនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកបងប្អូនទាំងគ្នាអំពីអំណាចនៃបំណុលល្អនិងការប្រើប្រាស់លុយរបស់អ្នកដទៃទី2គឺរបៀបប្រើប្រាស់លុយឬរបៀបប្រើប្រាស់បំណុលរបស់អ្នកក្រអ្នកកណ្ដាលហ្នឹងទី3គឺរបៀបប្រើប្រាស់លុយរបស់អ្នកមានឯទី4គឺអំណាចឥទ្ធិពលនៃបំណុលល្អទី5គឺអំណាចឥទ្ធិពលនៃការប្រើប្រាស់លុយរបស់អ្នកដទៃអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងចែកអ្នកបងប្អូនគ្នាពីមួយទៅមួយដើម្បីអាចចែករំលែកដល់បងប្អូនដល់គ្នាទៅដល់ចំណុចដែលលោកគ្រូ Robert Kiyosaki នឹងគាត់ចង់ចែកដល់យើងទាំងអស់គ្នាណាអញ្ចឹងកន្លែងនេះខ្ញុំបានតែងតែចាំនៅសម្រងសេចក្តីដ៏មានតម្លៃបំផុតមួយនៅក្នុងបេះដូងរបស់ខ្ញុំរបស់លោកគ្រូរបស់លោកមហាស្ថេរ Jack Ma លោកមានប្រសាសន៍ថាធ្វើដើម្បីរៀនអញ្ចឹងខ្ញុំធ្វើអ្វីទាំងឡាយនេះគឺដើម្បីរៀនបង្កើននៃសមត្ថភាពរបស់ខ្ញុំក្នុងការចែករំលែកព្រោះអីបងប្អូនដឹងថាបងប្អូនមានបានស្គាល់ខ្ញុំតាំងពី channel មុនរបស់ខ្ញុំអញ្ចឹងបងប្អូនដឹងហើយថាខ្ញុំគឺជាបុគ្គលម្នាក់ដែលចូលចិត្តការ motivate មានថាចំណុចដែលល្អប្រសើររបស់ខ្ញុំហ្នឹងគឺចូលចិត្តរៀនហើយនឹងចូលចិត្តចែករំលែករៀនហើយចែករំលែកវារៀនចែករំលែករៀនដែរចែករំលែកបណ្ដាព្រោះអីវាជាចំណុចមួយដ៏ល្អប្រសើរបំផុតដែលស្របទៅនឹងគំនិតរបស់លោកគ្រូ Jack Ma លោក Jack Ma ដោយសារលោក Jack Ma គាត់តាមពីដើមគឺគាត់អត់ចេះទាំងស្គាល់ច្បាស់អំពីអ៊ីនធឺណិតផងប៉ុន្តែគាត់អាចបង្កើតអាជីវកម្មដោយប្រើប្រាស់លើអ៊ីនធឺណិតទាំងដុលដើម្បីបង្កើតគាត់នឹងឲ្យក្លាយជាអ្នកមានបានហ្នឹងស្ថិរហ្នឹងអញ្ចឹងថ្ងៃនេះដែរខ្ញុំនឹងចែកដល់បងប្អូនគ្នាអំពីច្បាប់លុយថ្មីរបស់លោកគ្រូ Robert Kiyosaki ដែលភាសាអង់គ្លេសដែលនិយាយថា New Rules of Money number 2 Learn how to use debt អញ្ចឹងមានថារៀនអំពីរបៀបប្រើប្រាស់បំណុលជាមើលថាអំណាចនៃបំណុលល្អនិងការប្រើប្រាស់លុយរបស់អ្នកដទៃហ្នឹងមនុស្សភាគច្រើនតែនិយាយថាបំណុលគឺជារឿងអាក្រក់ឬក៏គេនិយាយថាវាគឺជាឋាននរកដោយពួកគាត់តែនិយាយថាប្រសិនបើឆ្លាតយើងត្រូវតែសងបំណុលគេឲ្យអស់ឬក៏ត្រូវតែចាក់ចេញពីបំណុលមិនត្រូវមានបំណុលនោះទេប៉ុន្តែលោកគ្រូ Robert Kiyosaki ក៏មានប្រសាសន៍ថាបំណុលគឺចែកចេញជាពីរទី1គឺជាបំណុលល្អហើយទី2គឺជាបំណុលអាក្រក់ហ្នឹងហើយបំណុលល្អហ្នឹងគឺវាជាចំណុចដែលអ្នកមានតែធ្វើអញ្ចឹងខ្ញុំមើលថាវាជាការល្អបំផុតណាដែលយើងត្រូវតែសំបំណុលគេអស់ហ្នឹងបំណុលអាក្រក់ហ្នឹងឬក៏ត្រូវចាក់ចេញពីបំណុលឬក៏មិនត្រូវចូលខ្លួននៅក្នុងបំណុលតាំងតែពីដំបូងមកម្លេះហ្នឹងកុំឲ្យយើងចប់ហុងណាមកចប់ហុងខ្ញុំមើលថាដោយនិយាយឲ្យងាយទៅហ្នឹងយើងមើលថាអ្វីទៅជាបំណុលគឺជាអ្វីដែលជួយដកលុយឬក៏ជំរុញឲ្យយើងមានការដកលុយពីមួយថ្ងៃទៅមួយថ្ងៃឬទៅពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំដែលវាអត់ទទួលបាននៃលុយចូលអ្វីណាអាហ្នឹងហើយវាជាបំណុលហ្នឹងបំណុលអាក្រក់ហ្នឹងយើងមើលថាក្នុងស្រុកខ្មែរយើងបច្ចុប្បន្ននេះគឺក៏មានសន្ទុះនៃការប្រើប្រាស់កាតឥណទានហ្នឹងដើម្បីទៅទិញអ្វីដែលបង្កើតភាពហ៊ឺហាហ្នឹងដែលបង្កើតភាពហ៊ឺហាពីចានគឺអញ្ចឹងណាយើងមើលអ្វីដែលបង្កើតភាពហ៊ឺហាឬអ្វីដែលវាអត់អាចឡើងថ្លៃបានឬវាត្រូវតែចាក់ថ្លៃនឹងដូចជាអ្នកខ្លះគាត់បានខ្ចីឬបានប្រើប្រាស់កាតឥណទានដែលជាបំណុលអាក្រក់ហ្នឹងទៅទិញទូអេក្រង់ធំរថយន្តទំនើបហើយឬក៏ទៅដើរលេងវិស្មការហ្នឹងបើផ្ទុយទៅវិញហ្នឹងយើងមើលថាការកម្ចីសម្រាប់ធ្វើការវិនិយោគទៅលើទ្រព្យហ្នឹងគឺវាជាចំណុចមួយដែលយើងគួរតែធ្វើប្រសិនបើយើងតម្រូវឬក៏ជាស្ថានភាពតម្រូវយើងធ្វើហើយយើងមើលថាប្រសិនបើយើងខ្ចីលុយគេ
ដើម្បីមកបង្កើតអាជីវកម្មឬក៏និយាយថាធ្វើអ្វីដែលវាអាចជួលបានណាហើយតម្លៃនៃការជួលហ្នឹងគឺវាមានចំនួនលុយច្រើនឬក៏ធំជាងលុយសម្រាប់ឲ្យយើងត្រូវតែសងគេជាប្រចាំខែចេះអាហ្នឹងហៅទៅជាអំណុលល្អហ្នឹងពីព្រោះអីគឺឧទាហរណ៍ថាប្រសិនបើយើងរកលុយបានយើងត្រូវសងគេណាបើយើងខ្ចីគេ$10,000ជាមធ្យមប្រសិនបើយើងខ្ចីគេរយៈពេលថា5ឆ្នាំយើងត្រូវឡើងគេមួយខែម៉ាត់យើងអាចឡើងគេមួយខែខ្ទង់300ណាអញ្ចឹងយើងមើលថាប្រសិនបើយើងត្រូវឡើងគេ$300ប៉ុន្តែយើងយកលុយហ្នឹងមកទិញអ្វីដែលវាអត់ដល់ចំណូលទេអញ្ចឹងវានឹងហៅទៅជាអំណុលអាក្រក់ហ្នឹងតែប្រសិនបើយើងយកទៅទិញឥឡូវប្រសិនបើយើងយកទៅទិញឧទាហរណ៍ណាធ្វើផ្ទះជួលយើងមានដីស្រាប់ឲ្យចម្លៃហ្នឹង$10,000ឥឡូវធ្វើផ្ទះជួលបានអញ្ចឹងឥឡូវបើសិនបើយើងមានដីស្រាប់ហើយយើងធ្វើផ្ទះជួលដែលចំណាយលើ$10,000ហើយយើងគិតថាបើសិនបើយើងជាជាងខ្លួនឯងទៀតយើងអាចធ្វើបាន4-5បន្ទប់មែនទេបើយើងផ្ទះធម្មតាផ្ទះជួលបន្ទប់ជួលធម្មតាបាន4-5បន្ទប់ដែរមែនទេអញ្ចឹងយើងមើលថាបើនៅកំពង់សោមវិញក្នុងមួយបន្ទប់យ៉ាងកសុយ100យ៉ាងកសុយណា100 150 200ស្អាតតិច250បើផ្ទះគេបណ្ដោយផ្ទះមួយបណ្ដោយអាចដល់$3,000ទៅ$5,000ក្នុងមួយខែអញ្ចឹងឥឡូវថាបើយើងខ្ចីលុយពីធនាគារចំនួន$10,000ប៉ុន្តែយើងទៅសងគេមួយខែតែ300ទេហើយយើងអាចជួលបន្ទប់ជួលយើងបានហើយយើងបានមួយខែ$400អញ្ចឹងយើងមើលថាយើងអាចពីមួយខែទៅមួយខែយើងបាន$100ពីមួយខែទៅមួយខែយើងក៏យកលុយពីយើងក៏ហត់យកលុយពីអ្នកជួលផ្ទះយើងទៅបង់ធនាគារទៅហើយយើងនៅចំណេញទៀតអាហ្នឹងហៅថាជាចំណូលល្អហ្នឹងព្រោះអីយើងយកវាមកបង្កើតទ្រព្យនៅពេលយើងគិតមើលថាយើងបានផ្ទះជួលហ្នឹងហើយដែលជាទ្រព្យហើយយើងត្រូវមានអ្នកដែលជួយសងអំណុលយើងទៀតមានអ្នកដែលចេញលុយសងអំណុលឲ្យយើងទៀតអ្នកដែលចេញលុយហ្នឹងគឺអ្នកជួលផ្ទះយើងហ្នឹងឯងអ្នកជួលបន្ទប់យើងឯងគាត់យកលុយហ្នឹងទៅសងធនាគារឲ្យយើងឯងគឺយកឲ្យយើងដើម្បីយើងទៅសងធនាគារហ្នឹងឯងចឹងមានថាយើងអាចប្រើប្រាស់បំណុលហ្នឹងហើយយើងឲ្យអ្នកដទៃសងលុយជំនួសយើងទៀតអញ្ចឹងណាអញ្ចឹងហើយកន្លែងនេះហើយដែលជាបំណុលល្អហ្នឹងអញ្ចឹងព្រោះថាបំណុលគឺវាមានសារៈសំខាន់បំផុតណាស់ចំពោះសេដ្ឋកិច្ចបើសិនបើយើងចេះប្រើបើយើងអត់ចេះប្រើទេបំណុលគឺធ្វើយើងភ័ន្តកហ្មងចឹងយើងមើលថាជាអកុសលហ្នឹងយើងមើលថាអ្នកមានគឺប្រើប្រាស់បំណុលហ្នឹងគឺខុសពីអ្នកក្រអ្នកកណ្ដាលហ្មងពីព្រោះហេតុអីពីព្រោះអ្នកមានគឺប្រើប្រាស់បំណុលដើម្បីធ្វើឲ្យខ្លួនកាន់តែមានហើយអ្នកក្រអ្នកកណ្ដាលប្រើប្រាស់បំណុលដើម្បីជំរុញខ្លួនកាន់តែក្រដែរពេលខ្លះអាចដឹងខ្លួនពេលខ្លះដោយមិនដឹងខ្លួនទៀតអញ្ចឹងណាចឹងអ្នកមានគឺខ្ចីប្រើប្រាស់បំណុលគឺដឹងខ្លួនគឺដឹងថាគេត្រូវធ្វើជាអ្នកមានហ្មងតែបំណុលនឹងជួយគេកាន់តែមានហ្មងអញ្ចឹងនេះជាវិធីសាស្ត្រដែលប្រើប្រាស់បំណុលរបស់អ្នកមានអ្នកក្រអ្នកកណ្ដាលហ្នឹងភាពខុសគ្នាហ្នឹងចឹងយើងមើលថារបៀបប្រើប្រាស់បំណុលរបស់អ្នកក្រហ្នឹងយើងមើលថាអ្នកក្រប្រើប្រាស់បំណុលមិនអូខេអញ្ចឹងបើសិនបងប្អូននេះបានស្ដាប់មិនហ្នឹងបងប្អូននេះប្រហែលជាយល់បានច្រើនហើយចឹងខ្ញុំមកបន្ថែមបន្តិចទៀតណាយើងមើលថាដូចតែបានរៀបរាប់ខាងលើនឹងដែរនឹងឯងយើងមើលថាអ្នកកណ្ដាលអ្នកក្រណាគឺប្រើប្រាស់បំណុលទៅទិញអ្វីដែលវាមិនកើនថ្លៃឬហៅយកបំណុលទៅទិញបំណុលដូចជាគេខ្ចីលុយរបស់គេហ្នឹងទៅទិញឡានដែលឡានហ្នឹងវាអាចទៅបង់បន្ថែមទៀតឬក៏ឡានតម្រូវឲ្យមានការជួសជុលឬក៏ឡានហ្នឹងទៅតាក់ថ្លៃអាហ្នឹងហៅបំណុលមិនថាវាតាក់ថ្លៃទី1ទិញមកតាក់ថ្លៃហើយទី2យើងទិញមកយើងខ្ចីលុយយើងទិញទេទី2គឺយើងត្រូវបង់ថ្លៃឲ្យវាជានៅរាល់ពេលជួសជុលហ្នឹងចាក់សាំងហ្នឹងខ្លាំងជាម៉ូតូទៀតមានតែអញ្ចឹងណាទី3គឺវាតាក់ថ្លៃមានថាយើងគិតមើលឡានធម្មតាយើងឡានតិចតែឡានថ្លៃមែនទេតែវាច្រើនឡានគឺតាក់ថ្លៃឡានតែតែមានថាយ៉ាងយើងទិញឡានភាគច្រើនណាយើងនិយាយថាសង្គមប្រែប្រួលដូចបច្ចុប្បន្ននេះសាពន្ធឡើងថ្លៃតែឡើងថ្លៃណាតែបើសិនបើពន្ធនៅធម្មតាទៀតឡានក៏ជាចុះយើងមើលថាកាលពីមុននឹងពន្ធឡើងថ្លៃមកតង់ទៀតនេះឡាន Highlander 02អីតម្លៃទង់10000ស្ដាងមែនទេកាលឥឡូវនេះវាឡើងដល់ជិតក្រាស់ហើយបើឡានស្អាតទៅវាជុំក្រាស់ហើយអញ្ចឹងវាឡើងថ្លៃមែនប៉ុន្តែហេតុអីបានតែឡើងថ្លៃដោយសារតែពន្ធជំរុញវាទេតែបើសិនតែពន្ធនៅដដែលឡានហ្នឹងប្រហែល8-9000អញ្ចឹងបើសិនតែ8-9000នេះជាចំណុចមួយដែលថាវាជាបំណុលអាក្រក់ហ្នឹងឯងយើងខ្ចីលុយគេទិញឡានហើយឡានតែថ្លៃមានតែ
យកបំណុលទិញបំណុលហ្នឹងឯងចឹងគឺហេតុអីបានអញ្ចឹងហេតុអីបាននិយាយថាឡានគឺជាបំណុលហើយមិនថាទ្របទៅចឹងឡើយនេះលោកគ្រូរបស់សុគីក៏បានបកស្រាយថាឬក៏ឲ្យនិយមន័យធម្មតាថាដោយផ្អែកទៅលើនិយមន័យទ្របនឹងបំណុលណាក៏បានមានប្រសាសន៍ថាបំណុលគឺជាអ្វីតែជំរុញឲ្យយើងដកលុយចេញពីអប៉ៅរបស់យើងហ្នឹងឯទ្របគឺជាអ្វីដែលជំរុញឬក៏ជួយទាញលុយចូលក្នុងអប៉ៅរបស់យើងហ្នឹងនឹងហើយគឺជានិយមន័យឬការបកស្រាយដ៏ច្បាស់លាស់របស់លោកគ្រូ Robert Kiyosaki ហ្នឹងចឹងមើលថាបំណុលអាក្រក់ជាធម្មតាគឺវាកាន់តែជំរុញឲ្យយើងកាន់តែក្រទៅណាឯបំណុលល្អគឺវាជំរុញឲ្យយើងកាន់តែមានទៅអូខេឥឡូវយើងមើលពីរបៀបប្រើប្រាស់បំណុលរបស់អ្នកមានវិញអ្នកមានគឺប្រើប្រាស់បំណុលល្អណាគេដឹងថាបំណុលណាល្អបំណុលណាអាក្រក់ហើយគេប្រើប្រាស់បំណុលហ្នឹងដើម្បីទៅបង្កើតទ្រព្យរបស់ពួកគេហ្នឹងគឺពួកគាត់ហ្នឹងប្រើប្រាស់បំណុលហ្នឹងដើម្បីធ្វើការវិនិយោគទៅលើទ្រព្យហើយទ្រព្យហ្នឹងគឺទ្រព្យទាំងឡាយណាដែលមានរហូតសេប្រាក់ទ្រព្យដែលមានរហូតសេប្រាក់ពីច្រើនគឺជាប្រភេទទ្រព្យដែលទទួលបានពីការជួលឬក៏បង្កើតអាជីវកម្មដែលវាជាទ្រព្យណាអាជីវកម្មជាទ្រព្យដែលមានប្រាក់ចំណេញហ្នឹងអូខេអញ្ចឹងនឹងហេតុដែលថាជាទ្រព្យដែលមានលំហូរសាច់ប្រាក់ហ្នឹងពីព្រោះយើងមើលថាការវិនិយោគគឺត្រូវពឹងផ្អែកទៅលើ2យ៉ាងណាមានថាទី1ពឹងផ្អែកទៅលើលំហូរសាច់ប្រាក់ដែលយើងវិនិយោគពឹងផ្អែកទៅលើលំហូរសាច់ប្រាក់ទី2ពឹងផ្អែកទៅលើការបង្រីកឬការថ្លៃឬឡើងថ្លៃនៃអាជីវកម្មនេះឧទាហរណ៍ថាដីដល់ណាដីអ្នកខ្លះគាត់ទិញដីមកគាត់ពេលទិញគាត់ចំណេញទុកគាត់ចំណេញពេលលក់គាត់ចំណេញមានអញ្ចឹងឬក៏អាគារក្នុងអាគារក៏បានដែរអាគារមួយដែលគាត់ទិញហ្នឹងគឺតម្លៃក្រោមទីផ្សារទី2អាគារហ្នឹងអាចជួលបានទី3ដល់ពេលលក់ទៅវាឡើងថ្លៃឬដីគេដីពេលទិញតម្លៃក្រោមទីផ្សារដល់ពេលឲ្យទុកទៅដល់ពេលដែលយកដីហ្នឹងមកអាចជួលឲ្យគេបានដីជួលបានហ្នឹងតមកគឺគាត់ទុករយៈពេលមកដល់ពេលតំបន់ហ្នឹងឡាក់ដូចចម្រើនគាត់លក់មកឡើងថ្លៃហ្នឹងឯងជាវិធីសាស្ត្ររបស់អ្នកមានហ្នឹងណាការវិនិយោគរបស់គេគឺយ៉ាងគេផ្អែកសំខាន់លើចំណុចហ្នឹងតែបើយើងអត់ដឹងអំពីចំណុចហ្នឹងទេអាហ្នឹងវាជាវិធីសាស្ត្ររបស់យើងមានថាយើងអាចដឹងអំពីខែខាងមុខរបស់យើងវិនិយោគដល់ដឹងមានថាដូចខ្ញុំកាលមុនអញ្ចឹងខ្ញុំវិនិយោគដល់ដឹងឯងចូលចិត្តការវិនិយោគពីព្រោះខ្ញុំស្រឡាញ់ជាងគេដែលលើកមុនស្រឡាញ់លោកគ្រូ Warren Buffett លោក Master Warren Buffett ហើយបានខ្ញុំគ្រូហៅគាត់ថាគ្រូពីព្រោះខ្ញុំតែងតែរៀនពីគាត់ណាទោះបីខ្ញុំអនុវត្តមិនបានដូចគាត់ប៉ុន្តែខ្ញុំតែងរៀនពីគាត់ហើយព្យាយាមយកអនុវត្តជាងចាប់ទុកគាត់ជាគ្រូណាគ្រូហើយលោកគ្រូរបស់ Suki នេះបានចូលរៀនវា short course online ជាមួយគាត់ដែរណាចឹង coach online អំពីចលនាទ្របដែរអញ្ចឹងទៅខ្ញុំចាប់ទុកជាគ្រូជារឿងសំហេតុផលបំផុតពេញសិទ្ធមកមិនអាចនិយាយចឹងណាហើយលោកគ្រូ Warren Buffett ក៏ខ្ញុំហៅគ្រូដោយសារខ្ញុំតែងតែរៀនពីគាត់ទោះបីជាខ្ញុំអត់បានរៀនវិទ្យាសាស្ត្រសាលារបស់គាត់ឬអត់បានទៅញ៉ាំអាហារពេលល្ងាចជាមួយគាត់ដោយចំណាយលុយ1លានទៅញ៉ាំទេប៉ុន្តែខ្ញុំតែងតែរៀនពីគាត់យុទ្ធសាស្ត្ររបស់គាត់សម្រងសេចក្តីដែលមានតម្លៃរបស់គាត់នឹងព្យាយាមយកអនុវត្តនឹងដូចជានិយមន័យមួយដែលគាត់បានផ្ដល់ឲ្យមហាស្ត្រីចិនមួយណាដែលអ្នកបង្កើតហ្គេមសុំជួបគាត់គាត់ឲ្យជួបណាហើយនារីអ្នកហ្នឹងគាត់បានសួរថាតែខ្ញុំទៅធ្វើយ៉ាងម៉េចដើម្បីជោគជ័យ Warren Buffett គាត់និយាយថាអ្នកឯងត្រូវដឹងថាត្រូវសួរខ្លួនឯងថាមុនតើអ្នកបានចេះអ្វីល្អខ្លះហើយឬនៅមុនពេលដែលជោគជ័យហ្នឹងអញ្ចឹងមុនជោគជ័យឲ្យសួរខ្លួនឯងហ្នឹងសួរឯងហើយបើសិនបើយើងអត់បានរៀនអ្វីល្អឬធ្វើអ្វីអត់ល្អទេគឺឲ្យជោគជ័យទៅចង់មានន័យបែបហ្នឹងណាអូខេអញ្ចឹងនេះគឺជារបៀបប្រើប្រាស់បំណុលរបស់អ្នកមានហ្នឹងគឺគាត់តែងតែយកបំណុលល្អណាដើម្បីទៅប្រើប្រាស់ក៏ខ្ចីបំណុលល្អគាត់យកទៅធ្វើអ្វីឬវិនិយោគលើអ្វីបង្កើតអាជីវកម្មដែលមានលំហូរសាច់ប្រាក់ដែរហ្នឹងអញ្ចឹងយើងមើលថាមានគឺគាត់អាចប្រើប្រាស់វិធីច្រើនយ៉ាងណាទី1យើងអាចនិយាយថាជាប្រើប្រាស់កម្ចីពីធនាគារណាកម្ចីធនាគារទី2គឺលក្ខណៈថាចូលហ៊ុនអ្នកចូលហ៊ុនហ្នឹងភាសាអង់គ្លេសឡើយនេះគឺចង់និយាយថា other people money គឺថាជាលុយរបស់អ្នកផ្សេងហ្នឹងឬក៏លុយរបស់វិនិយោគិនហ្នឹងយកដើម្បីរកស៊ីហ្នឹងអញ្ចឹងយើងមើលថាគាត់ប្រើប្រាស់លុយរបស់អ្នកអតីហ្នឹងអញ្ចឹងដែលជាចំណុចដែលជាមូលដ្ឋានគ្រឹះនៃគំនិតនិងភាពវៃឆ្លាតនៃអរញ្ញធុកក្នុងកម្រិតខ្ពស់ដែលលោកគ្រូដែលឪពុករបស់លោកគ្រូរបស់ស៊ីគីហ្នឹងគាត់បានណែនាំឬបានធ្វើការបញ្យល់របស់ទៅដល់លោករបស់គីយូស្គីហ្នឹងយើងមើលថាដោយសារតែការប្រើប្រាស់លុយអ្នកអតីហើយនឹងអំណុលល្អហ្នឹងឯងដែលធ្វើឲ្យអ្នកមានហ្នឹងកាន់តែកើនចំណូលនិងការចំណូលពីការវិនិយោគរបស់គាត់ហ្នឹងដែលភាសាអង់គ្លេសហៅថា
return on investment ហ្នឹងណាមានថាអសរកាត់ហៅថា ROI ហ្នឹងគឺជាអត្រាការប្រាក់ដែលទទួលបានពីការវិនិយោគហ្នឹងថាការលុយចំណេញដែលត្រឡប់ពីការវិនិយោគមកហ្នឹងអូខេយើងមើលបំណុលល្អគឺយើងអាចនិយាយថាជាប្រភេទother before money ហ្នឹងដែរគឺជាលុយបរទេសផងដែរហើយជាធម្មតាហ្នឹងគឺយើងអាចប្រើប្រាស់លុយពីធនាគារហ្នឹងគឺវាផ្អែកទៅលើតម្លៃនៃអចលនទ្រព្យយើងឬក៏តម្លៃនៃទ្រព្យដែលយើងបានទិញហ្នឹងនេះខ្លះអាចខ្ចីបានត្រឹម 50% 60% 70% 80%អាចខ្លះអាចខ្ចីដល់ 100% នោះនៃតម្លៃទ្រព្យហ្នឹងគឺវាអាស្រ័យទៅលើប្រភេទនៃទ្រព្យហើយនឹងអំណះអំណានហើយនឹងលំហូរសាច់ប្រាក់ហ្នឹងមានថាតម្លៃការហិរញ្ញវត្ថុហ្នឹងដើម្បីយើងយកទៅដាក់ជូនធនាគារហ្នឹងអានេះគឺជាគំនិតរបស់លោកគ្រូឬក៏ជាសម្ដីរបស់លោកគ្រូ Robert Suzuki ណាមើលស្រុកខ្មែរយើងក៏មានគ្រូល្បីៗជាច្រើនដែលគាត់បានចែកលេខចំណុចនេះដែរដូចជាលោកគ្រូសៀវសុតអគ្រូកឹមសុខេងគ្រូនួនអកភិរងវិចិត្រាហងព្រិញ្ញាអមសេងបូរ៉ាស៊ីមតារាហើយនឹងលោកគ្រូល្បីៗជាច្រើនទៀតតែគាត់តែងតែបង្ហាញយើងអំពីចំណុចនៃការប្រើប្រាស់បំណុលនឹងចំណុចដឹងនៃរ៉ែមធូននឹងដែរហ្នឹងពីធម្មតាគឺអ្នកមានគឺគាត់តែងតែប្រើប្រាស់លុយផ្ទាល់ខ្លួនរបស់ខ្លួនឯងឬក៏លុយរបស់អ្នកអតីតដើម្បីទៅវិនិយោគទៅលើអាកាសដែលល្អដើម្បីធ្វើឲ្យអាកាសហ្នឹងបង្កើតលុយឲ្យគាត់តែធ្វើឲ្យគាត់ទទួលបានចំណេញខ្ពស់មកវិញផងដែរជាប្រចាំឆ្នាំនឹងយល់ថាអ្នកមានគាត់វិនិយោគគាត់មើលឃើញអាជីវកម្មមួយចំណេញដូចថាដីចុះយើងមើលថាដូចទីផ្សារយើងបច្ចុប្បន្ននេះកំពុងតែហើមមែនទេប៉ោងមែនតម្លៃអចលនទ្រព្យគឺប៉ោងហ្មងហើមមែនថាតម្លៃកន្លែងខ្លះគឺអត់តម្លៃប៉ុណ្ណឹងឲ្យថា1ឡូ 4.4 គុណនឹង16កន្លែងខ្លះដែលតំបន់ទុំស្ទូងបន្តិចនេះឡើងដល់10000ជាង12000អីអស់ហើយហាក់ដូចមើលតែប៉ោយប៉ែតកន្លែងខ្លះប៉ុណ្ណឹងដីតំងប៉ុណ្ណឹងវាឡើងដល់10000ជាងអញ្ចឹងតែប៉ុន្តែវាសេះវាអាចចំនួនលុយហ្នឹងចំនួនតម្លៃលុយហ្នឹងគឺតម្លៃប៉ោងទេវាមិនមែនជាតម្លៃជាក់ស្ដែងតម្លៃពិតប្រាកដទេឬក៏តម្លៃទីផ្សារដែលឈ្មួញហ្នឹងគាត់បំប៉ោងតែយើងទៅទិញយើងអត់ដឹងទៅយើងទៅទិញបានលុយប៉ោងហ្នឹងដែលវាមិនសមនឹងតម្លៃពេលខ្លះណាតែខ្ញុំមិនចង់និយាយទាំងអស់ទេប៉ុន្តែភាគច្រើនអ្នករស់ស៊ីដីគឺគាត់មានអាការល្អហើយគាត់តែងតែអាចមានឱកាសបំប៉ោងតម្លៃបានដូចជាថាឥឡូវជាមួយថាគាត់លើកម្រងមួយភ្លឹបកន្លែងណាដែលហ្នឹងប៉ោងឡើងខ្លាយមកហើហ្មងមើលថាកាលពីលើកមុនក៏លើថាសាងសង់ពលានយន្តហោះនៅកាច់កណ្ដាលដីនៅកន្លែងហ្នឹងឡើងស្ទុះវុតឡើងថ្លៃលឿនហ្មងសួរថាហេតុអីឡើងថ្លៃព្រោះគេថាមានកម្រងសាងសង់យន្តហោះតែសួរពេលប្រកាសអត់ដឹងទេដល់ពេលចុងក្រោយពលានយន្តហោះខ្លះគឺសម្ដេចបានប្រកាសថាអត់ឲ្យសាងសង់ទេអញ្ចឹងដីហ្នឹងគឺអ្នកទិញនៅពេលប៉ោងគឺងាប់ហ្មងគឺទិញនៅពេលប៉ោងគឺយើងមើលថាជាធម្មតាមុននឹងវាឡើងដីហ្នឹង1ឡូ$2000ហ្នឹងកន្លែងខ្លះ$2000ហ្នឹងតែពេលដែលលុយទៅឡើងនេះឡើងដល់10000អញ្ចឹងមានថានៅពេលដែលអត់ធ្វើពលានយន្តហោះហ្នឹងវិញអញ្ចឹងដីនេះឡើងនៅសល់10000ទៀតអត់អញ្ចឹងប្រហែលជាឬក៏ពាក្យច្រើនទៅធ្លាក់ថ្លៃហើយព្រោះអត់អីទៅទិញមកធ្វើអីព្រោះតម្លៃធម្មតាគឺកម្មវិមុននឹងប៉ោងតែ2000ហ្នឹងហើយទិញមកធ្វើអីទិញមកថ្លៃយ៉ាងម៉េចបើសិនបើវានៅតម្លៃវាធម្មតាទៅ2000ហ្នឹងតាម10000ហ្នឹងក៏តម្លៃប៉ោងហ្នឹងប៉ោងដល់អសហ្នឹងអញ្ចឹងណាចំណុចបែបហ្នឹងយើងមើលថាទីប្រឹក្សាដ៏សំខាន់របស់លោកគ្រូ Robert Suzuki ហ្នឹងដែលទីប្រឹក្សាផ្នែកហិរញ្ញវត្ថុហ្នឹងគឺគាត់ជាអ្នកជំនាញណាតែថាលោកខានហ្នឹងណាគាត់ជាអ្នកជំនាញក្នុងការប្រើប្រាស់លុយរបស់អ្នកតីហ្នឹងដើម្បីជំរុញឲ្យគាត់ហ្នឹងអាចឬក្រុមហ៊ុនរបស់គាត់អាចទិញអាផាតមិនបានជាច្រើនមកដែរហ្នឹងដោយគាត់ហ្នឹងបានដើររកមើលឱកាសអាផាតមិនហ្នឹងដើររកមើលជាច្រើនហើយក៏យកទៅចរចាជាមួយម្ចាស់អាផាតមិនហ្នឹងហើយក៏ប្រើប្រាស់លុយតីដើម្បីទៅទិញហើយគាត់បង្វិលអាផាតមិនទៅជាជួលដើម្បីគាត់ទទួលបានលុយពីអ្នកជួលហ្នឹងមកបង់ថ្លៃអាផាតមិនហ្នឹងហើយទទួលបានផលចំណេញក្បាក់ចំណេញពីក្រោយពីការបង់ហ្នឹងអញ្ចឹងគាត់ចំណេញឲ្យពេលឡើងថ្លៃគាត់លក់ទៅហ្នឹងចង់និយាយបែបហ្នឹងណាអញ្ចឹងគាត់ឆ្លាតរហូតដល់គាត់មានចលនាទៅយ៉ាងច្រើនណាអាហ្នឹងបើតាមសម្រងសេចក្តីរបស់លោកគ្រូ Robert Suzuki ពីព្រោះយើងមើលថាលោកគ្រូ Robert Suzuki គាត់មានអាចចលនាទៅច្រើនមែនទេណាយើងមើលថារឿងដំបូងមកគាត់គឺទិញអាផាតមិនដែរទិញខុនដូដែរណាគាត់ទិញដែរហ្នឹងគាត់ខ្ចីលុយគេទិញទៀតបន្តមកគាត់លក់ឲ្យមកចំណេញគាត់បានឡើងឥឡូវគាត់
ទ្របរបស់គាត់ហ្នឹងដែលជាតែអាចជួលដែលជាកំពុងជួលណាគឺមានរហូតដល់ជាង 8000 កន្លែងអាហ្នឹងបើតាមសម្រងសម្ដីរបស់ Forbes ទស្សនៈនៃ Forbes ណាអូខេយើងមើលថាអំណាចនៃអត្តពលនៃបំណុលល្អឬហៅថាធនាគារហ្នឹងឧទាហរណ៍ដូចជាលោកគ្រូរបស់សេគីហ្នឹងគាត់បានប្រើប្រាស់បំណុលល្អដើម្បីទៅទិញឧបករណ៍វិនិយោគដែលមានអត្តពលសម្រាប់អ្នកមានហ្នឹងខ្ញុំមើលថាលោកគ្រូរបស់សេគីបាននិយាយខ្ញុំបានប្រើប្រាស់ធនាគារដើម្បីបង្កើតអត្តពលនៃការវិនិយោគរបស់ខ្ញុំហើយខ្ញុំបានប្រើប្រាស់លុយរបស់ខ្ញុំដោយមានអត្តពលដូចជាខ្ញុំមានលុយ $10,000 ក្នុងការវិនិយោគទៅលើអចលនទ្រព្យមួយដែលអាចជួលបាន $800 ក្នុងមួយខែអ្នកអាចស្វែងរកអចលនទ្រព្យជាច្រើនដូចគំរូនេះបើសិនបើអ្នកចាប់អារម្មណ៍ហ្នឹងខ្ញុំអាចប្រើប្រាស់លុយរបស់ខ្ញុំទាំងអស់ដើម្បីទិញអចលនទ្រព្យក្នុងតម្លៃ $10,000 ឬក៏អាចប្រើប្រាស់បំណុលល្អដើម្បីទិញអចលនទ្រព្យបាន5ក្នុងតម្លៃ $10,000 ហ្នឹងកន្លែងនេះលោកគ្រូរបស់សេគីបានបញ្ជាក់ថាធនាគារគឺឲ្យខ្ញុំខ្ចីរហូតដល់ $80,000 នៅក្នុងមួយអចលនទ្រព្យហ្នឹងហើយក៏គាត់បានចែកលុយរបស់គាត់ដែលមានចំនួន $10,000 ណាដើម្បីទៅកក់ទ្រព្យចំនួន5មានថាគាត់កក់ទ្រព្យមួយគឺចំនួន $20,000 ក្នុងមួយទ្រព្យហ្នឹងមួយអចលនទ្រព្យហ្នឹងអញ្ចឹងយើងមើលថាការប្រាក់របស់ធនាគារគឺមាន 5% គឺមានថាប្រាក់ប្រហែលនឹង $500 ក្នុងមួយខែដោយ $500 ហ្នឹងគឺមានរួមទាំងថ្លៃពន្ធថ្លៃធានារ៉ាប់រងថ្លៃថែទាំផងដែរហ្នឹងដែលជាហេតុធ្វើឲ្យគាត់ចំណេញបាន$300ក្នុងមួយខែឡើយនេះមានន័យថាអញ្ចឹងគាត់អាចជួលផ្ទះបានមួយខែ$800ហើយគាត់បង់ឲ្យធនាគារហើយនឹងថ្លៃកំពុងជួលថែរក្សាអស់ហ្នឹងអត់តែ500ទេអញ្ចឹងមានថាគាត់ត្រូវសល់មួយខែ$300មានថាមួយខែ$300អញ្ចឹងបើសិនបើយើងយកមួយខែ$300ណាគុណនឹងចំនួន5មានតែ5អចលនទ្រព្យរបស់គាត់ហ្នឹងយក300គុណនឹង5ទៅឃើញមួយខែបាន$1,500មែនទេអញ្ចឹងវាស្មើនឹង$18,000គឺវាស្មើដល់ 18% នៃប្រាក់គាត់បានវិនិយោគហ្នឹងអញ្ចឹងមានថាមួយឆ្នាំបានប៉ុណ្ណឹងណាយើងមើលថាឥឡូវយើងនិយាយពីធនាគារវិញធនាគារបើសិនបើយើងដាក់លុយ$100នៅក្នុងធនាគាររបស់យើងជាធម្មតាបើរយៈពេលវែងណាធនាគារខ្លះឲ្យយើងតែ 5% ទេមែនទេ 5% អត់គិតថ្លៃពន្ធអត់គិតថ្លៃស្អីទៀតទេថ្លៃពន្ធទេមែនទេអញ្ចឹងអត់ទៅដកថ្លៃពន្ធទេយើងនិយាយអញ្ចឹងណាចាំ $5 $1ក្នុង$5ក្នុងមួយឆ្នាំតើមកយើងមើលថា$100 $5ហើយ$1,000បាន$50 $10,000បាន$100ហើយ$10,000បានតែ$5,000ទេមានថាបើសិនមិនដាក់លុយធនាគារក្នុង$10,000ណាយើងបានតែ$5,000ទេមែនទេតែបើសិនបើលោកគ្រូរបស់ស្គីគេបានយកលុយទៅវិនិយោគគឺបានរហូតដល់$18,000វាខុសគ្នារហូត$13,000ក្នុងមួយឆ្នាំណាខុសនេះច្រើនមែនទេណា$13,000អញ្ចឹងនេះគឺជាភាពវៃឆ្លាតដែលលោកគ្រូរបស់ស្គីនឹងក៏តែងតែធ្វើការចែករំលែកលើទឹកចិត្តឲ្យយើងធ្វើអញ្ចឹងបងប្អូននេះគឺសមាជិកថាធ្វើមិនធ្វើអានោះស្អីបងប្អូននេះទេណាតែគាត់ថាខ្ញុំចែករំលែកអំពីយុទ្ធសាស្ត្រនិងគំនិតរបស់លោកគ្រូរបស់យូស្គីថាតទៀតអំណាចឥទ្ធិពលនៃការប្រើប្រាស់លុយរបស់អ្នកតីហ្នឹងខ្ញុំមើលថាឧទាហរណ៍ដូចជាការប្រើប្រាស់អំណុលល្អរួមទាំងលុយរបស់អ្នកតីហ្នឹងគឺជាឧបករណ៍វិនិយោគដែលមានឥទ្ធិពលសម្រាប់អ្នកមានហ្នឹងខ្ញុំមើលថាដោយការប្រើប្រាស់លុយរបស់អ្នកតីហៅថា OPF ហ្នឹងគឺគាត់អាចបានបង្កើនផលចំណេញត្រឡប់មកវិញមានថាការអាលុយដែលបានមកវិញណាថា$18,000ហ្នឹងណាបានលុយត្រឡប់មកវិញហ្នឹងបានលុយត្រឡប់វិញខ្ពស់ហើយគឺគាត់នៅតែមានទ្រព្យទៀតណាមានទ្រព្យទៀតយើងមើលធម៌របស់យើងធនាគារយើងតែចាំថាដាក់លុយធនាគារបានតែការប្រាក់ទេលុយយើងនៅលុយយើងមែនទេតែបើសិនបើយើងដាក់លុយនៅក្នុងអចលនទ្រព្យវាមានលក្ខណៈហានិភ័យដែរប៉ុន្តែវានៅមានចំណុចល្អរៀងៗខ្លួនយើងមើលថាដាក់លុយក្នុងអចលនទ្រព្យទី1យើងបានការប្រាក់ទី2យើងសល់ទ្រព្យហ្នឹងដែលនៅតែផលិតលុយយើងដែរហើយទី3បើសិនជាវាមានកំណើនវាឡើងថ្លៃអាចលក់បានតម្លៃច្រើនទៀតណាអញ្ចឹងអានេះជាការបង្រៀនរបស់លោកគ្រូ Robert Kiyosaki ហ្នឹងអូខេអញ្ចឹងយើងមើលថាគាត់បានលុយត្រឡប់មកវិញណាជាធម្មតាគឺគាត់បានបើសិនមកគាត់ដាក់មានថាបើសិនមកគាត់ដាក់អចលនទ្រព្យ5ដែលប្រើប្រាស់លុយ$100,000ណា$10,000ណាតែកន្លែងនេះគាត់បានបញ្ជាក់យើងបន្ថែមទៀតថាប្រើប្រាស់លុយនៅអតីតដើម្បីតែបង្កើតផលចំណេញដោយគាត់បង្កើនមានថាបង្កើនទ្រព្យថែមទៀតហ្នឹង
ចំនួនឲ្យការដាក់20%ទៅលើអាចចង់ត្រប់មួយហ្នឹងមួយដែលចំនួន5ហ្នឹងមានថាដាក់លុយចំនួន$10,000ហ្នឹងដាក់5%ទៅលើទ្រព្យរបស់គាត់ឲ្យបាន20មានថាលុយ$10,000គេទ្រព្យបាន20ដោយអាចធ្វើឲ្យដែលគាត់ហ្នឹងអាចធ្វើបានដោយការស្វែងរកឱកាសបាន20ទៅហើយនឹងប្រមូលវិនិយោគិនដើម្បីធ្វើការវិនិយោគជាមួយគាត់ហ្នឹងយល់ថានេះយើងមើលថានេះគឺជាយើងមើលថាធនាគារបានផ្ដល់ឲ្យគាត់ខ្ចីចំនួន$80,000សម្រាប់មួយជាន់អទ្រព្យហ្នឹងហើយគាត់ក៏បានបែងចែកទឹកប្រាក់ហ្នឹងចំនួន$100,000របស់គាត់ណាទៅជា$5,000លើអាគារទៅលើអាគារចំនួន20ព្រមទាំងប្រើប្រាស់លុយរបស់អ្នកតីផងដែរដើម្បីទៅប្រមូលទុនឲ្យបានដើម្បីប្រមូលលុយនេះឲ្យបាន$15,000មានថាគាត់ត្រូវប្រមូលលុយឲ្យបាន$15,000ណាដើម្បីធ្វើការវិនិយោគទៅលើទ្រព្យនីមួយៗហ្នឹងខ្ញុំមើលថាទ្រព្យនីមួយៗហ្នឹងគឺគាត់ធ្វើការវិនិយោគគឺចំនួន$20,000មែនទេអញ្ចឹងគាត់មានគាត់ដាក់តែ$5,000លុយរបស់គាត់ទេអញ្ចឹងគាត់ទៅប្រមូលអ្នកវិនិយោគិនណាឲ្យបាន$15,000ទៀត$15,000ទៀតជាងសរុបទាំងលុយគាត់$5,000គឺស្មើ$20,000មែនទេតកក់គេហ្នឹងគឺគាត់បានការប្រាក់5%ទៀតឲ្យទូទាត់បានប្រហែលជា$500ក្នុងមួយខែទៀតជួលហ្នឹងណាអញ្ចឹងកន្លែងនេះខ្ញុំបានបង្ហាញបងប្អូននាជាការលើកឡើងរបស់លោកគ្រូរបស់សុគីដែលគាត់បានមានប្រសាសន៍ថាគាត់ចំណាយលុយ$10,000ដើម្បីទិញអាគារ5ហ្នឹងចង់ត្រឹម5ហ្នឹងអញ្ចឹងបន្តមកទៀតគឺវាមានលំនាំមកផាយគ្នាដែរណាគឺគាត់យកលុយ$10,000ហ្នឹងទិញចង់ត្រឹមចំនួន20ប៉ុន្តែគាត់ត្រូវបែងចែកថាគាត់អត់ត្រូវចំណាយលុយ$20,000ទៅឲ្យមួយចង់ត្រប់ដែរប៉ុន្តែគាត់ដាក់តាមលុយរបស់គាត់តែ$5,000ទេក្នុងមួយចង់ត្រប់ហើយសល់ហ្នឹងគាត់ដើរទៅស្វែងរកវិនិយោគិនដើម្បីធ្វើការវិនិយោគដោយមួយអាគារហ្នឹងត្រូវការលុយចំនួន$15,000ពីវិនិយោគិនដើម្បីទៅធ្វើការវិនិយោគហ្នឹងអញ្ចឹងវាមានអាហ្នឹង20ទី1 5ទី2 20នេះហើយគឺជាគំរូរបស់លោកគ្រូរបស់ស្គីដែលគាត់បានធ្វើហ្នឹងគាត់ចែកម្លែកហ្នឹងអូខេចឹងគឺបងប្អូនអ្នកប្រកាសជាអាចយល់បានណាហើយបើមានអ្វីដែលបងប្អូនគិតមានកំហុសខុសឆ្គងដែលខ្ញុំបានធ្វើឲ្យមានកំហុសខុសឆ្គងបងប្អូនអ្នកអាចចែកម្លែកមកកាន់លោកខ្ញុំមកវិញមកដើម្បីខ្ញុំអាចមានឱកាសចែកម្លែកបន្តទៀតបានពីព្រោះពាក្យខ្មែរយើងថាដំរីជើង4គង់មានផ្្លាត់មែនទេអញ្ចឹងហើយអ្វីដែលសំខាន់នោះគឺដែលផ្អែកទៅលើគំនិតដ៏មានតម្លៃបំផុតរបស់លោក Jack Ma លោកគ្រូ Jack Ma ក៏មានប្រសាសន៍ថាធ្វើដើម្បីរៀនណាហើយខ្ញុំបន្ថែមទៀតរៀនដើម្បីជួយធ្វើដើម្បីរៀនដើម្បីជួយអញ្ចឹងហើយគឺជាកត្តាចំនួនឬក៏ចលករចំនួនដែលខ្ញុំកាន់តែអាចធ្វើការចែកម្លែកបន្តទៀតបាននឹងទោះបីជាមានអ្វីរាំងស្ទះប៉ុន្តែខ្ញុំនៅតែព្យាយាមចែកម្លែកបន្តទៀតអូខេអញ្ចឹងបើសិនបងប្អូនមានអ្វីល្អអាចចែកម្លែកជូនលោកខ្ញុំនៅក្នុង comment នេះឬក្នុងកន្លែងណាដែលបងប្អូនអាចជួបវីដេអូហ្នឹងណាអូខេអញ្ចឹងអូខេអរគុណច្រើនជួបគ្នាវីដេអូក្រោយណាបាយបាយ